បទពិសោធន៍ Wi-Fi ថ្មីអ៊ីនធឺណិតខ្សែកបអុបទិករបស់ Cellcard Cellcard Fiber Optic Internet is now available. Cellcard Home Wi-Fi. សួស្តីបងប្អូនទាំងអស់គ្នាយប់នេះខ្ញុំតនេអត់អីធ្វើចេញមកឡងទៀតហើយហើយដំណើរខ្មោចរបស់យើងនៅយប់នេះគឺជារឿងរ៉ាវរបស់ពូម្នាក់ដែលគាត់បានទៅប្រព្រឹត្តអំពើម្យ៉ាងជាមួយនឹងមិត្តភក្តិគាត់ណាហើយអំពើដែលគាត់ប្រព្រឹត្តនឹងហើយបានធ្វើឲ្យហេតុការណ៍រន្ធត់ផ្សេងផ្សេងៗវាកើតឡើងចំពោះពួកគាត់ហើយរឿងនេះគឺធ្ងន់ធ្ងរមែនទែនហើយទង្វើដែលពួកគាត់ធ្វើហ្នឹងក៏មិនមែនជារឿងធម្មតាដែរ OK ចឹងមុននឹងចូលសាច់រឿងរបស់យើងក៏សូមណែនាំបងប្អូនទាំងអស់គ្នាពីកញ្ចប់អ៊ីនធឺណិតមួយរបស់ Cellcard ដែលយើងហៅថា Cellcard Home Wi-Fi ដែលជាកញ្ចប់អ៊ីនធឺណិតខ្សែកាប Optic ដែលមានល្បឿនលឿនដើរ smooth ល្អហើយជាល្បឿនលឿនដែលថេរហើយអ្វីដែលពិសេសគឺល្បឿននៅក្នុងស្រុកមានរហូតដល់600 megabit per second ប៉ុន្តែគឺមានជា5ជម្រើសឲ្យយើងជ្រើសរើសហើយនៅយប់នេះខ្ញុំសូមណែនាំកញ្ចប់អ៊ីនធឺណិតមួយដែលខ្ញុំគិតថាល្អដែលកញ្ចប់អ៊ីនធឺណិតមួយហ្នឹងមានតម្លៃ69ដុល្លារក្នុងមួយខែដែលមានល្បឿនក្រៅស្រុក150 megabit per second និងល្បឿនក្នុងស្រុក500 megabit per second ហើយបើសិនជាបងប្អូនភ្ជាប់6ខែគេនឹង free ឲ្យ2ខែបើភ្ជាប់12ខែឬក៏18ខែឬក៏24ខែគេនឹង free ឲ្យ4ខែពីលើទៀតហើយអ្វីដែលពិសេសជាងនឹងទៀតគឺគេថែម SIM ខ្សែខាតឲ្យយើងចំនួន5ហើយក្នុង SIM នីមួយៗយើងនឹងទទួលបានទិន្នន័យអ៊ីនធឺណិតបន្ថែមរហូតដល់ 5G ហើយ call ក្នុងប្រព័ន្ធ free 100នាទីទៀតនិយាយទៅគឺថែមច្រើនមែនតើអញ្ចឹងកុំភ្លេចទៅភ្ជាប់ខ្សែខាត Home Wi-Fi ទាំងអស់គ្នាហើយសម្រាប់ព័ត៌មានបន្ថែមខ្ញុំនឹងដាក់ link នៅក្នុង description ខាងក្រោមឬក៏បងប្អូនអាច call ទៅលេខ012 812និង812ឬក៏មួយទៀតគ្រាន់តែចុច812ហើយ call ទៅគឺចូលដូចគ្នាOK មានតែប៉ុណ្ណឹងទេអញ្ចឹងតោះចូលសាច់រឿងរបស់យើងទាំងអស់គ្នារឿងរ៉ាវមួយនេះកើតឡើងប្រហែលជា17ឆ្នាំមុនហើយបានកើតឡើងចំពោះពូម្នាក់ឈ្មោះថាពូយងដោយពូយងគាត់មានអាជីពជាអ្នកលក់ថ្នាំបុរាណខ្មែរជាប្រភេទថ្នាំដែលមានសបកដើមឈើឬក៏ជាស្លឹកឈើគេយកទៅដាំយកទឹកផឹកព្យាបាលជំងឺតាមបែបបុរាណអីចឹងណានឹងអាហ្នឹងគឺជាអាជីពរបស់ពូយងណាហើយពូយងជាទូទៅគាត់ចេញទៅលក់ហ្នឹងគឺគាត់ជិះកង់ហើយគាត់ជិះកង់លក់តាមផ្លូវចឹងទៅគាត់ចេញម្ដងប្រហែលជាកន្លះបាវចឹងទៅហើយគាត់លក់អស់កន្លះបាវហ្នឹងមិនដល់មួយអាទិត្យទេពេលខ្លះលក់មិនសូវដាច់ចឹងក៏មួយអាទិត្យទៅអស់ឬក៏ពេលខ្លះតែ2 3ថ្ងៃហ្នឹងគឺលក់អស់ហើយហើយពេលដែលគាត់លក់អស់បានគាត់ត្រឡប់មកផ្ទះវិញនិយាយទៅគាត់ចេញពីផ្ទះទៅម្ដងគឺលក់តអស់បានគាត់មកវិញណាអាហ្នឹងគឺជាការប្រើប្រាស់ជីវិតរបស់គាត់ណាហើយពូយងហ្នឹងគាត់មានប្រពន្ធម្នាក់ដែលប្រពន្ធគាត់អត់មានទៅធ្វើការនៅខាងក្រៅទេប្រពន្ធគាត់ធ្វើការនៅក្នុងផ្ទះហើយទទួលការងារគេបន្តិចបន្តួចទៅដោយថាអ្នកចិត្តខាងហ្នឹងពឹងឲ្យមើលកូនឬមួយក៏ពឹងឲ្យទៅផ្សារទិញអីវ៉ាន់ទិញអីគេចេះឲ្យលុយទិញទួយចឹងណាហ្នឹងគឺការប្រើប្រាស់ជីវិតរបស់ប្រពន្ធគាត់ហើយអញ្ចឹងទៅពីអ្នកប្តីប្រពន្ធគាត់អត់សូវនៅមួយគ្នាទេដោយសារតែពូយងគាត់ចេញទៅក្រៅលក់អញ្ចឹងមួយអាទិត្យអីបានមកម្ដងហើយមកម្ដងហ្នឹងមកទៅរកថ្នាំទៅរកអីហើយចេញទៅលក់វិញហើយលក់អស់ក៏មកផ្ទះវិញអាហ្នឹងគឺជីវិតប្រចាំថ្ងៃរបស់ពួកគាត់ណាហើយពូយងហ្នឹងគាត់មានមិត្តភ័ក្តិ2នាក់ដែល2នាក់មិត្តភ័ក្តិគាត់ហ្នឹងគឺមិនធម្មតាទេគឺជាអ្នកផឹកស៊ីប្រចាំភូមិហើយពូយងហ្នឹងក៏អញ្ចឹងដែរឲ្យតែថាតនេពីការលក់ឬក៏លក់អស់អញ្ចឹងបានលុយបានអីឲ្យប្រពន្ធមួយដុំអញ្ចឹងទៅទុកមួយដុំទៅផឹកជាមួយមិត្តភ័ក្តិគាត់2នាក់ហ្នឹងហើយកន្លែងដែលពួកគាត់ផឹកជាប្រចាំគឺនៅក្បែរវត្តដោយនៅភូមិដែលគាត់នៅហ្នឹងគឺជាទីជនបទមួយកន្លែងដែលមិនសូវជាមានការរីកចម្រើនប្រហែលទេណាហើយវត្តដែលនៅក្នុងភូមិគាត់ហ្នឹងក៏ជាប្រភេទវត្តដែលអត់មានលបងដែរមានតែលបងធម្មជាតិដើមឈើដើមអីដុះអញ្ចឹងណាហើយនៅក្បែរក្បែរវត្តហ្នឹងគឺមានកញ្ចោះតូចមួយហើយពូយងជាមួយនឹងមិត្តភ័ក្តិគាត់ហ្នឹងតែងតែទៅផឹកនៅកញ្ចោះដែលនៅក្បែរវត្តហ្នឹងផឹកជាប្រចាំឲ្យតែថាតនេពីការងារឬមួយក៏មានលុយបន្តិចបន្តួចអីចឹងទៅបបួលគ្នាចូលគ្នាម្នាក់បន្តិចទិញស្រាសស្រាថ្នាំសាច់ក្លែមសាច់អីហ្នឹងទៅផឹកនៅកន្លែងហ្នឹងហើយលុះដល់ថ្ងៃមួយដែលថ្ងៃហ្នឹងពូយងគាត់ទៅតែត្រឡប់មកពីការលក់ថ្នាំបុរាណរបស់គាត់ហ្នឹងណាហើយគាត់ត្រឡប់មកដល់ផ្ទះគាត់ក៏ហុចលុយមួយដុំឲ្យប្រពន្ធគាត់ចឹងទៅនិយាយទៅពូយងគាត់ស្រឡាញ់ប្រពន្ធគាត់ដែរគាត់រកបានគាត់ចេះបែងចែកឲ្យប្រពន្ធគាត់ណាប៉ុន្តែគាត់ទុកមួយដុំទៅផឹកដូចដើមនិយាយទៅត្រឡប់របស់គាត់ណាទោះបីជាគាត់មិនសូវធូរធាររកលុយបានតិចតួចក៏ដោយក៏កឹបគេងតិចតួចហ្នឹងទៅទុកជប់ជុំមិត្តភ័ក្តិរបស់គាត់ចឹងទៅហើយថ្ងៃហ្នឹងគាត់តនេគាត់ក៏ទៅបបួលមិត្តភ័ក្តិគាត់ពីរនាក់ហ្នឹងណាទៅផឹកនៅកន្លែងកញ្ចោះក្បែរវត្តហ្នឹងទៅហើយមិត្តភ័ក្តិគាត់ក៏ទៅផឹកជាមួយគ្នាចឹងទៅហើយពេលហ្នឹងពេលល្ងាចម៉ោងប្រហែលជា5ល្ងាចហ្នឹងផឹកស៊ីសបាយផឹករហូតដល់ម៉ោង6មេឃរៀងល្ងិតល្ងិតណាស្រាប់តែកំពុងតែផឹកជុំគ្នា3នាក់ហ្នឹងពូយងគាត់ក៏សួរមិត្តភ័ក្តិគាត់2នាក់ហ្នឹងថាពួកឯងឆ្អែតនៅពួកឯងផឹកប៉ុណ្ណឹងល្មមនៅហើយមិត្តភ័ក្តិគាត់តបមកវិញគាត់ថា ឆ្អែតឆ្អែតមិនដឹងទេតែសំខាន់វាអស់តែប៉ុណ្្នឹងហើយហ្នឹងហើយអស់លុយហ្នឹងមានប៉ុណ្្នឹងអញ្ចឹងមិនឆ្អែតក៏ត្រូវឆ្អែតដែរមែនទេបើអស់លុយហ្នឹងប៉ុន្តែពូយងគាត់ឮមិត្តភក្តិគាត់និយាយចឹងហើយគាត់ក៏លើកដៃច្អល់ទៅកន្លែងមួយគាត់ហៅមិត្តភក្តិគាត់ហ្នឹងមើលថានោះឯងមើលនោះនោះនោះហើយមិត្តភក្តិគាត់ក៏បែរមុខទៅមើលទៅបានឃើញថាកន្លែងដែលពូយងច្អល់ហ្នឹងណាគឺជាប្រភូមិគឺនៅក្នុងវត្តហ្នឹងមានប្រភូមិមួយប៉ុន្តែមិនមែនជាប្រភូមិថ្មដែលយើងអាសាឃើញគេដាក់តាមផ្ទះហ្នឹងណាវាជាប្រភេទឈើដែលគេវាយឡើងដូចជាកូនខ្ទមទូចមួយចឹងណាហើយប្រភូមិឈើមួយហ្នឹងអត់ខ្ពស់ទេកម្ពស់ពីដីប្រហែលជាកន្លះម៉ែត្រទេដោយគេធ្វើតសមួយត្រពីក្រោមចឹងទៅកន្លះម៉ែត្រហើយពីលើតសហ្នឹងគឺជាប្រភូមិឈើហ្នឹងណាតែប្រភូមិឈើរៀងធំហើយពូយល់គាត់ច្អល់ប្រភូមិហ្នឹងដោយសារតែក្នុងប្រភូមិហ្នឹងណាមានស្រាហើយមានផ្លែឈើមានសាច់មានអីដែលគេយកមកសែណោះហើយពូយងគាត់ច្អល់ចឹងគាត់ចង់មានន័យថាម៉េចគឺគាត់ចង់ឲ្យមិត្តភក្តិគាត់ទៅយកស្រាពីប្រភូមិហ្នឹងយកមកផឹកហើយមិត្តភក្តិគាត់ឃើញពូយងច្អល់ចឹងក៏គិតដូចគ្នាមានកំណត់ដូចគ្នាណាអញញឹមដាក់គ្នាចឹងទៅរហូត3នាក់គាត់ហ្នឹងក៏ដើរទៅប្រភូមិហ្នឹងរួចហើយយកស្រាមានទាំងស្រាសស្រាថ្នាំមានទាំងទឹកក្រូចមានទាំងយ៉ាហឺមានទាំងនំមានទាំងអីនិយាយទៅមកកាផ្លេហ្មងយកមកក្លែមហើយ3នាក់គាត់ចឹងទៅប្រមូលពីប្រភូមិឈើហ្នឹងមកទាំងអស់ហើយបញ្ជាក់ណាបងប្អូនប្រភូមិហ្នឹងណាគាត់ក៏ធ្លាប់ឃើញដែរតែគាត់អត់ជឿទៅលើរឿងខ្មោចរឿងអីទេហើយណាមួយមនុស្សស្វឹងហ៎ចឹងមានទៅគិតអីច្រើនមែនទេមានទៅពិចារណាអីច្រើនតែឃ្លានចង់ផឹកគឺទៅយកអញ្ចឹងនៅល្ងាចមួយហ្នឹងគឺអញ្ចឹង3នាក់គាត់ហ្នឹងប្រមូលអស់ពីប្រភូមិហ្នឹងយកមកផឹកតហើយផឹកសបាយអញ្ចឹងទៅប៉ុន្តែពេលដែលគាត់ទៅប្រមូលនៅកន្លែងប្រភូមិឈើហ្នឹងអាណាដែលគាត់អត់ត្រូវការគឺគាត់យកបោះចោលក្បែរប្រភូមិហ្នឹងនិយាយទៅឡើងខ្ចាត់ខ្ចាយអរត់អារាយពេញមុខប្រភូមិហ្នឹងតែក៏អត់ខ្វល់ធ្វើម៉េចចង់ផឹកអីក៏អត់មានគិតអីច្រើនណាតែផឹកធម្មតាអញ្ចឹងទៅផឹកហើយក៏បែកផ្លូវគ្នាទៅផ្ទះរៀងៗខ្លួនហើយលុះដល់ព្រឹកឡើងបានពូយងពេលដែលគាត់ភ្ញាក់ពីគេងមកគាត់អត់ឃើញប្រពន្ធគាត់នៅផ្ទះទេរហូតដល់មកសទុះបានគាត់ឃើញប្រពន្ធគាត់នឹងដើរមកផ្ទះហើយប្រពន្ធគាត់ដើរមកផ្ទះគឺប្រពន្ធគាត់នឹងទើបតែមកពីផ្សារតែប្រពន្ធគាត់មកពីផ្សារគាត់ក៏បានដំណឹងមួយថាមានមនុស្សទៅកាយនៅប្រភូមិនៅវត្តអ្នកភូមិអ្នកផ្សារអីគេយកទៅនិយាយតគ្នាអញ្ចឹងណាហើយប្រពន្ធគាត់នឹងយករឿងនឹងមកប្រាប់ពូយងហើយពូយងគាត់ចេះតែញឹមពីព្រោះអ្នកដែលទៅកាយប្រភូមិនឹងគឺពូយងនឹងឯងពូយងជាមួយនឹងមិត្តភក្តិគាត់នឹងហើយប្រពន្ធគាត់ក៏យករឿងនឹងមកប្រាប់គាត់អញ្ចឹងគាត់រៀងញឹមប៉ុន្តែចុងក្រោយពូយងក៏ប្រាប់ដែរគាត់អត់លាក់ណាដោយពូយងនឹងគាត់ប្រាប់ថាឯងមិនបាច់ទៅឆ្ងល់ទេគឺខ្ញុំនឹងហើយអ្នកទៅកាយខ្ញុំជាមួយនឹងមិត្តភក្តិខ្ញុំនឹងផឹកពី3នាក់យប់មិញហ្នឹងផឹកអស់វាអត់មានអីក្លែមមកអញ្ចឹងក៏ទៅប្រមូលពីអាកន្លែងប្រភូមិឈើហ្នឹងយកទៅក្លែមទៅអាហ្នឹងអ្វីដែលពូយងប្រាប់ប្រពន្ធគាត់ហើយរឿងដែលខ្ញុំហួសចិត្តណាគឺប្រពន្ធគាត់នេះនៅពេលដែលឮចឹងហើយគាត់គួរតែខឹងគួរតែស្ដីបន្ទោសប្តីគាត់គួរតែហាមប្តីគាត់មែនទេប៉ុន្តែប្រពន្ធពូយងអត់ទេប្រពន្ធពូយងទៅជាគាំទ្រវិញគាត់ថាអាធ្វើចឹងក៏ល្អដែរសល់លុយថ្ងៃក្រោយមិនបាច់ចាយលុយច្រើនចង់ផឹកចង់អីទៅមើលកន្លែងប្រភូមិហ្នឹងទៅដោយសារតែគេអាសាយកអីទៅសែនសាច់ក្លែមសាច់អីគឺមានពេញហ្នឹងអញ្ចឹងណាអញ្ចឹងប្រពន្ធគាត់គឺគាំទ្រឲ្យប្តីគាត់ហ្នឹងណាទៅធ្វើអញ្ចឹងឲ្យញឹកញាប់តិចទៅអត់អស់លុយច្រើនវាទៅជាអញ្ចឹងវិញហ្នឹងបងប្អូនហើយប្តីប្រពន្ធគាត់និយាយគ្នាសើចសប្បាយអញ្ចឹងទៅហើយប្រពន្ធគាត់និយាយទៀតថាបើសិនជាឯងប្រមូលមានខ្មោចលងបើសិនជាជួបខ្មោចប្រុសខ្មោចអីឯងវាយទៅតែបើសិនជាជួបខ្មោចស្រីឯងចាប់យកធ្វើប្រពន្ធខ្ញុំឲ្យឯងមានប្រពន្ធមួយទៀតគាត់និយាយអញ្ចឹងបងប្អូនគាត់និយាយលេងគាត់និយាយលេងសើចសប្បាយប្តីប្រពន្ធពីរនាក់គាត់ហ្នឹងនិយាយតាក់ទងនឹងប្រភូមិឈើហ្នឹងហើយអញ្ចឹងទៅពូយងគាត់ក៏បានចាត់ប្រោយនៅពេលដែលប្រពន្ធអត់ថាឲ្យអត់អីគាត់ក៏មានអីទៅគិតច្រើនទៀតមែនទេប៉ុន្តែគាត់អត់ប្រាប់អ្នកភូមិឬក៏អ្នកចិត្តខាងអីទេណាដោយសារតែខ្លាចគេជេរដោយថាគេខំយករបស់ទៅសែនលេងពូយងនឹងគ្នាគាត់ហ្នឹងយកទៅញ៉ាំអស់អញ្ចឹងទៅវាមិនសមមែនទេចឹងគាត់អត់ប្រាប់អ្នកណាទេគាត់និយាយតែពីអ្នកប្រពន្ធគាត់ហ្នឹងហើយពូយងគាត់ក៏ប្រើជីវិតធម្មតាទៅរកដើមឈើរកថ្នាំរកអីរបស់គាត់ហ្នឹងហើយគាត់យកផ្សំយកអីចឹងទៅរួចហើយយកទៅលក់ហើយដល់ពេលត្រឡប់មកពីលក់គឺទៅបបួលមិត្តភក្តិបបួលអីហ្នឹងទៅផឹកដូចដើមប៉ុន្តែលើកហ្នឹងគាត់ទៅរកអង្កែបសិនពូយងហ្នឹងគាត់បបួលមិត្តភក្តិគាត់ទៅរកអង្កែបរកត្រីរកអីហ្នឹងយកមកធ្វើសាច់ក្លែមហើយ3នាក់គាត់ហ្នឹងក៏ទៅរកអង្កែបរកអីចឹងទៅប៉ុន្តែថ្ងៃហ្នឹងគាត់ថាមិនដឹងមិនទេស៊យមែនតើហើយថ្ងៃហ្នឹងទើបតែភ្លៀងហើយប៉ុន្តែគាត់រកអង្កែបរកអីអត់បានសោះដូចវាជាថ្ងៃមួយដែលស៊យក្តៅក្រហាយអញ្ចឹងចុងក្រោយពួកគាត់ក៏ត្រូវទៅទិញដដែលយកលុយទៅទិញសាច់ក្លែមទិញអីយកទៅញ៉ាំទិញស្រាទិញអីផឹក ធម្មតាចឹងទៅណាកន្លែងកញ្ចោះក្បែរវត្តហ្នឹងណាហើយ3នាក់គាត់ក៏អង្គុយផឹកចឹងទៅប៉ុន្តែថ្ងៃហ្នឹងរៀងល្ងាចបន្តិចរៀងម៉ោង6កន្លះពេលដែលគាត់ចាប់ផ្ដើមទៅផឹកហ្នឹងណាហើយគាត់ផឹករហូតដល់ប្រហែលជាម៉ោង7អញ្ចឹងពេលហ្នឹងយប់ហ្នឹងណាហើយយប់នៅក្នុងវត្តបងប្អូនគិតមើលតែ3នាក់គាត់ជាមនុស្សដែលមិនខ្លាចហ៎ហើយអត់មានភ្លើងអត់មានអីទេផឹកលក្ខណៈអាងឹតហ្នឹងណាមានភ្លើងតិចតិចដូចថាជះពីកន្លែងវត្តមកតែកន្លែងដែលគាត់អង្គុយហ្នឹងគឺអត់មានភ្លើងទេតែនៅតែផឹកចឹងតស៊ូមែនទេហើយផឹករហូតតតែអស់ស្រាដែលគាត់ទិញមកហ្នឹងណាហើយដល់ពេលដែលអស់ពួកគាត់ធ្វើម៉េចបងប្អូនគឺដូចដើមដើរទៅមើលប្រភុំឈើហ្នឹងណាប្រភុំឈើដែលអ្នកភូមិតែងតែយកអីទៅសែនហ្នឹងហ៎គាត់ទៅឆែកមើលមានស្រាមានអីអត់ប៉ុន្តែថ្ងៃហ្នឹងពេលដែលគាត់ទៅមើលគឺអត់មានអ្នកណាយកមកសែនទេបើមានតែបន្តិចមានតែនំមានតែអីចឹងទៅអត់មានអ្វីដែលជាស្រាជាសាច់ខ្លែមសាច់អីសម្រាប់ពួកគាត់យកទៅញ៉ាំបានណាអញ្ចឹងថ្ងៃហ្នឹងទៅរកនៅប្រភូមិក៏អត់មានទៅរកកែបរកអីក៏អត់មានដូចថាអារម្មណ៍ពួកគាត់អត់ល្អគាត់ក្តៅក្រហាយគាត់ក្តៅក្រហាយពេកគាត់ក៏យកជើងបងប្អូនធាក់ប្រភូមិឈើមួយហ្នឹងតតបាក់តសខាងក្រោមទាំង3នាក់គាត់ហ្នឹងធាក់ម្នាក់មួយជើងតបាក់តសតែប្រភូមិនៅខាងលើអត់បាក់ទេបាក់តែតសខាងក្រោមណាហើយគាត់អាលុំទៅតែប្រភូមិហ្នឹងនៅតែប្រឈរដដែលប្រភូមិអត់មានផ្កាប់ក្លាប់តាណាតាណីណាហើយគាត់ក៏ដើរទៅផឹកណាកន្លែងកញ្ចក់គាត់វិញទៅអាហ្នឹងបងប្អូនគឺជាទង្វើដែលពួកគាត់ធ្វើនៅយប់ហ្នឹងណាហើយគាត់ធ្វើដែលអត់មានអារម្មណ៍ថាខុសទេដោយសារតែទីមួយពួកគាត់អត់សូវខ្លាចទេហើយក៏មិនសូវជឿទៅលើរឿងជំនឿរឿងខ្មោចរឿងព្រាយអីហ្នឹងណាគាត់អត់សូវជឿទេហើយមួយទៀតគឺពួកគាត់ផឹកច្រើនពួកគាត់រៀងសវឹងសើសើដល់ពេលចឹងទៅគាត់ប្រព្រឹត្តអំពើទាំងអស់ហ្នឹងគឺអត់មានអារម្មណ៍ថាខ្លាចអត់មានអារម្មណ៍អីទេធាក់ប្រភូមិហើយទៅផឹកធម្មតាសោកសប្បាយពេញអាកន្លែងកញ្ចោះហ្នឹងណាប៉ុន្តែបញ្ជាក់ណាកន្លែងប្រភូមិនិងកញ្ចោះដែលគាត់អង្គុយផឹកហ្នឹងមិនមែននៅជិតគ្នាណានៅប្រហែលជាមួយចងាយដែរប៉ុន្តែយើងអាចសម្លឹងមើលឃើញណាពេលហ្នឹងចឹងគឺអង្គុយផឹកបដើហើយសម្លឹងមើលប្រភូមិពីចម្ងាយហ្នឹងណាប៉ុន្តែផឹករហូតដល់យប់បន្តិចពេលហ្នឹងខ្ទង់ម៉ោងចូល8យប់ណាហើយ8យប់តាមទីជនបទតាមអីជំនាន់ហ្នឹងគឺល្ងឹតឆឹងអត់មានភ្លើងអត់មានអីទេជាពេលវេលាមួយដែលគេចូលផ្ទះអស់ណាប៉ុន្តែស្រាប់តែយប់ហ្នឹង3នាក់គាត់បំរុងនឹងទៅផ្ទះប៉ុន្តែគ្រាន់តែរៀបចំនឹងទៅផ្ទះហ្នឹងស្រាប់តែពូយងគាត់ថាគាត់ឃើញមានមនុស្សស្រីម្នាក់ដើរមករកប្រភូមិមួយនោះប្រភូមិឈើដែលគាត់ធាក់មុនហ្នឹងគឺមានមនុស្សស្រីម្នាក់ដើរមកហើយស្រីម្នាក់ហ្នឹងដើរមកយួរថង់មួយហើយមានធូបមានអីដូចថាគាត់កំពុងតែមកបន់ស្រន់ឬមួយក៏មកធ្វើអីម្យ៉ាងនៅកន្លែងប្រភូមិហ្នឹងហើយពូយងគាត់ឃើញបងប្អូនគាត់ក៏ហៅមិត្តភក្តិគាត់2នាក់ហ្នឹងមើលទៅកន្លែងស្រីម្នាក់ហ្នឹងហើយស្រីម្នាក់ហ្នឹងមើលពីចម្ងាយទៅមើលមិនសូវឃើញទេប៉ុន្តែមើលរូបរាងរាវទៅមើលទៅដូចជាក្មេងមិនជាចាស់ប្រហែលទេអាយុប្រហែលជា20ស្ដើងអីហ្នឹងហើយពូយងគាត់ឃើញអញ្ចឹងបងប្អូននឹងគាត់ធ្វើមិនហីកន្លែងហ្នឹងគឺជាទង្វើដែលមិនសមរម្យគឺពូយងនេះគាត់ឃើញអញ្ចឹងគាត់បបួលមិត្តភក្តិគាត់2នាក់ហ្នឹងទៅចាប់នារីម្នាក់ដែលមកប្រភូមិហ្នឹងចាប់យកទៅរំលោភហើយពូយងហ្នឹងគាត់អ្នកបញ្ចេញសកម្មភាពមុនគេដោយពូយងហ្នឹងគាត់រត់ទៅចាប់ស្រីម្នាក់ហ្នឹងគាត់រត់ទៅដល់អោបទាញដៃបិទមាត់បិទអីទាញមកហ្មងនិយាយទៅដូចមនុស្សប្រុសដែលចាប់បខំមនុស្សស្រីអញ្ចឹងបងប្អូនសម័យមើលទៅគឺអញ្ចឹងពូយងធ្វើអញ្ចឹងគាត់អូសម្នាក់ស្រីហ្នឹងរួចហើយគាត់បោះទៅឲ្យមិត្តភក្តិគាត់ហើយមិត្តភក្តិគាត់2នាក់ហ្នឹងក៏រំលោភនៅក្នុងព្រៃទៅហើយពូយងគាត់អត់បានរំលោភទេណានិយាយទៅពូយងគាត់អ្នកបោះមេគាត់ឲ្យមិត្តភក្តិគាត់ហ្នឹងយកទៅរំលោភណាកន្លែងព្រៃស្ងាត់ស្ងាត់កលេតវត្តហ្នឹងអត់ទៅណាឆ្ងាយទេម្ដុំហ្នឹងតែពូយងគាត់អង្គុយចាំណាកន្លែងកញ្ចោះគាត់ផឹកស្រាហ្នឹងណានិយាយទៅគាត់អូសតែម្នាក់ស្រីហ្នឹងឲ្យពួកម៉ាក់គាត់ហើយគាត់លែងធ្វើអីគាត់ដូចជាមិនដឹងមិនគាត់សវឹងឬមើលគាត់ខ្ជិលឬមើលគាត់អត់អារម្មណ៍អានេះយកដឹងទេណាគាត់ថាអាហ្នឹងគឺជាទង្វើរបស់ពូយងហើយមិត្តភក្តិគាត់ហ្នឹងក៏រំលោភស្រីម្នាក់ហ្នឹងទៅប៉ុន្តែមិត្តភក្តិគាត់អាពីរនាក់ហ្នឹងវាមិនត្រឹមតែរំលោភស្រីម្នាក់ហ្នឹងទេវាថែមទាំងវាយស្រីម្នាក់ហ្នឹងទៀតវាទៅយកឈើយកអីដែលនៅក្នុងព្រៃក្បែរហ្នឹងវាយស្រីម្នាក់ហ្នឹងតគ្នាស្លាប់មិនដឹងជាស្លាប់ឬស្លាប់ឯណាពេលហ្នឹងគាត់ដាក់មួយម៉ាំងហើយគឺស្ងាត់ជ្រាបហើយដល់ពេលពួកវាបញ្ចេញសកម្មភាពរួចរាល់អស់អាពូពីរនាក់ហ្នឹងក៏យកនារីម្នាក់ហ្នឹងទៅចោលនៅក្បែរមាត់ទឹកចោលនៅហ្នឹងស្លាប់ឬរស់មិនដឹងទេណាចោលហើយពួកគាត់ពីរនាក់ហ្នឹងក៏រត់មកកញ្ចោះវិញរត់មកកញ្ចោះនិយាយគ្នាជាមួយនឹងពូយងហ្នឹងហើយដល់ពេលនិយាយគ្នាយូរទៅដូចថា3នាក់គាត់ចាប់ផ្ដើមភ័យខ្លាចពីច្បាប់ខ្លាចពីអី3នាក់គាត់ហ្នឹងក៏រៀបកម្រងថារត់ចោលសុករត់ចោលមករយៈចឹងទៅចាំព័ត៌មានវាស្ងាត់ចាំគាត់មកវិញណាពីព្រោះគាត់ដឹងថាស្អែកឬក៏មិនយូរទេនឹងមានគេមកឃើញ សាកសពនារីម្នាក់ដែលគាត់វាយសម្លាប់មិញហ្នឹងណាគាត់ថាមិនយូរទេគេនឹងឃើញអញ្ចឹងមានតែរត់បានរួចខ្លួនណាលក្ខណៈអញ្ចឹងហើយពូយងគាត់លឺអញ្ចឹងក៏រៀងភ័យរៀងខ្លាចដែរហើយពេលហ្នឹងរៀងស្វាងណាដូចថាមុនហ្នឹងធ្វើដោយការស្រវឹងតែដល់ពេលភ័យពេកដូចថាអារម្មណ៍រៀងស្វាងរៀងចេះគិតចេះគួរក៏នាំគ្នាបែកផ្លូវគ្នាទៅផ្ទះរៀងៗខ្លួនអញ្ចឹងទៅហើយទៅផ្ទះហ្នឹងគឺទៅប្រមូលអីវ៉ាន់ដើម្បីរត់ណាពូយងគាត់ក៏ចឹងដែរគាត់រត់មកផ្ទះគាត់មកហើយនៅពេលដែលគាត់រត់មកផ្ទះគាត់ហ្នឹងគាត់ឃើញថាប្រពន្ធគាត់កំពុងតែគេងនៅក្នុងមុងប៉ុន្តែផ្ទះគាត់ពេលហ្នឹងល្ងិតណាអត់មានភ្លើងអត់មានអីទេមានតែភ្លើងលក្ខណៈតាមជនបទចង្គៀងអីទូចទូចហ្នឹងណាតែពូយងគាត់អត់មានទៅដាស់ប្រពន្ធគាត់ទេគាត់ទៅរៀបអីវ៉ាន់រៀបអីរបស់គាត់មកកាបូបចឹងទៅហើយគាត់ស្រែកប្រាប់ប្រពន្ធគាត់ថាឯងខ្ញុំត្រូវទៅរកថ្នាំរកអីនៅឆ្ងាយមួយរយៈអញ្ចឹងខ្ញុំប្រហែលជាទៅមួយរយៈបានមកវិញណាហើយប្រពន្ធគាត់ក៏តបចេញពីក្នុងមុងហ្នឹងតបធម្មតាទៅថាហ្នឹងឯងទៅស្រួលបួប្រយ័ត្នប្រយែងតែប៉ុណ្្នឹងទេហើយពូយងក៏ចេញពីផ្ទះគាត់ទៅហើយគាត់រត់ទៅនៅកន្លែងផ្សេងទៅហើយ3នាក់គាត់អត់បានជួបគ្នាណាអត់មានរត់ទៅជាមួយគ្នាទេនិយាយទៅគឺរត់ចោលស្រុករៀងៗខ្លួនអ្នកណាទៅណាទៅណីអត់ដឹងទេហើយពូយងក៏អត់មានទូរស័ព្ទអត់មានអីតំណតំណងទៅមិត្តភក្តិគាត់ទេនិយាយទៅរត់គេចពីច្បាប់រៀងៗខ្លួនហើយពូយងនឹងគាត់ថាគាត់រត់ចេញពីផ្ទះប្រហែលជាមួយខែជាងបានគាត់ហ៊ានត្រឡប់មកផ្ទះវិញដោយសារតែគាត់មកវិញហ្នឹងគាត់គិតថារឿងរ៉ាវទាំងអស់ហ្នឹងវាស្ងាត់ទេណាហើយពេលហ្នឹងដូចខ្ញុំបញ្ជាក់អញ្ចឹងបងប្អូនក៏អត់មានទូរស័ព្ទអត់មានអីទេអញ្ចឹងក៏អត់មានដឹងព័ត៌មានអត់មានដឹងអីដូចសម័យយើងណាសម័យយើងបើមានអញ្ចឹងអីគឺចេញព័ត៌មានចេញអីពូយងគាត់អាចតាមដានបានហ្នឹងមែនទេប៉ុន្តែកាលនោះពូយងគាត់ថាគាត់អត់មានទូរស័ព្ទប្រើហើយក៏មិនដឹងដែរថាប៉ូលីសហ្នឹងគេចាប់មិត្តភក្តិគាត់បាននៅឬមួយក៏គេចាប់អត់បានទេហើយសាកសពនារីនោះមានអ្នកឃើញនៅឬក៏មិនមានអ្នកឃើញឬក៏មិនអត់ដឹងទេនិយាយទៅរត់ទៅគឺអត់ដឹងអីសោះហើយមួយខែជាងហ្នឹងបានត្រឡប់មកផ្ទះវិញប៉ុន្តែមកផ្ទះវិញហ្នឹងមកពេលយប់ទៀតអត់ហ៊ានមកពេលព្រឹកខ្លាចគេឃើញមកពេលយប់ប៉ុន្តែមុននឹងមកហ្នឹងពូយងហ្នឹងគាត់ក៏ចេះតែទិញម្ហូបទិញនំទិញអីដើម្បីយកឲ្យប្រពន្ធគាត់ញ៉ាំអញ្ចឹងណាហើយដល់ពេលដែលគាត់ធ្វើដំណើរទៅដល់ផ្ទះទៅបានគាត់ក៏ស្រែកហៅប្រពន្ធគាត់ប៉ុន្តែគាត់ស្រែកហៅតិចតិចទេអត់ហ៊ានស្រែកលឺនិយាយទៅពូយងនឹងគាត់ចេះតែខ្លាចចេះតែភ័យនេះភ័យនោះគាត់អត់ហ៊ានស្រែកលឺទេហើយដល់ពេលគាត់ស្រែកតិចតិចអញ្ចឹងប្រពន្ធគាត់មិនអត់លឺដល់ពេលប្រពន្ធគាត់អត់លឺពូយងនឹងគាត់ក៏រកវិធីបើកទ្វារចូលទៅក្នុងផ្ទះហ្មងណាមួយផ្ទះគាត់នឹងមិនមែនជាផ្ទះដែលរឹងមាំអីប្រហែលទេគាត់ដឹងកន្លែងដែលបើកទ្វារពីក្រៅបានណាពូយងនឹងគាត់ក៏បើកទៅរហូតចូលទៅក្នុងផ្ទះបានគាត់ឃើញថាប្រពន្ធគាត់ហ្នឹងគេនៅក្នុងមុងហើយគាត់ក៏ទៅដាស់ប្រពន្ធគាត់ទៅពេលហ្នឹងបានប្រពន្ធគាត់ដឹងខ្លួនហើយដល់ពេលប្រពន្ធគាត់ដឹងខ្លួនពូយងហ្នឹងក៏ទៅចាក់មកហូបចាក់អីដើម្បីអង្គុយញ៉ាំជាមួយប្រពន្ធគាត់ណាប៉ុន្តែអំឡុងពេលដែលពូយងកំពុងតែចាក់មកហូបហ្នឹងស្រាប់តែប្រពន្ធគាត់មកប្រាប់រឿងមួយយ៉ាងទៅពូយងណាដោយប្រពន្ធគាត់ហ្នឹងនិយាយថាឯងមានដឹងអត់ថាមិត្តភក្តិឯងពីរនាក់ហ្នឹងគាត់ស្លាប់បាត់ហើយអាហ្នឹងបងប្អូនអ្វីដែលប្រពន្ធគាត់ប្រាប់មកហើយពូយងគាត់លឺចឹងគាត់រៀងភ្ញាក់ដែរណាដោយសារតែគាត់អត់ដឹងដំណឹងអីហ៎ហើយមកដល់ផ្ទះភ្លាមលឺប្រពន្ធប្រាប់ថាមិត្តភក្តិគាត់ពីរនាក់ហ្នឹងស្លាប់ហើយគាត់ក៏សួរទៅថាស្លាប់ដោយសារអីស្លាប់នៅណានៅណីចឹងណាបានប្រពន្ធគាត់ហ្នឹងប្រាប់ថាម្នាក់ស្លាប់នៅមាត់ទឹកហើយម្នាក់ទៀតស្លាប់នៅមុខប្រភូមិនៅក្នុងវត្តអាប្រភូមិដែលពូយងទៅធាក់ទៅអីហ្នឹងនឹងមិត្តភក្តិគាត់ម្នាក់ស្លាប់នៅមុខប្រភូមិហ្នឹងហើយម្នាក់ទៀតស្លាប់នៅមាត់ទឹកប្រពន្ធគាត់ប្រាប់អត់តែប៉ុណ្្នឹងទេហើយពូយងគាត់នៅលឺចឹងគាត់ភ័យមែនទែនដោយសារតែគាត់នៅក្នុងហេតុការណ៍ដែលគាត់ធ្វើជាមួយមិត្តភក្តិគាត់ហ្នឹងដល់ឥឡូវនេះមិត្តភក្តិគាត់ស្លាប់ចឹងគាត់មិនមានអារម្មណ៍ដូចថាអេតិចប្រភូមិមកកាច់ឬមួយក៏ខ្មោចលងឬមួយក៏អីចឹងណាពេលហ្នឹងចាប់ដើមភ័យចាប់ដើមអីមុខរៀងស្លេកស្លេកហើយប្រពន្ធគាត់ក៏សួរពូយងហ្នឹងថាឯងឥឡូវខ្ញុំសួរឯងតាមត្រង់ណាឯងមានទៅធ្វើអីនៅប្រភូមិហ្នឹងអត់ដោយសារតែនៅក្នុងភូមិហ្នឹងដូចថាមានអ្នកដឹងថាមានគេធាក់ប្រភូមិគេកំទេចប្រភូមិកំទេចអីចឹងហ៎ហើយពូយងហ្នឹងឯងបងប្អូនអ្នកទៅធាក់ប្រភូមិអញ្ចឹងប្រពន្ធគាត់ក៏សួរទៅហើយពូយងក៏សារភាពទៅណាគាត់ថាហ្នឹងហើយយប់មួយហ្នឹងគាត់រកស្រាផឹកគាត់ទៅកាយរកស្រាផឹកនៅប្រភូមិប៉ុន្តែរកអត់ឃើញដល់ពេលរកអត់ឃើញគាត់ក្តៅក្រហាយពេកក៏ធាក់ប្រភូមិម្នាក់មួយជើងអញ្ចឹងទៅជាមួយនឹងមិត្តភក្តិគាត់ណាអាហ្នឹងអ្វីដែលពូយងប្រាប់ទៅប្រពន្ធគាត់ហើយពូយងគាត់ប្រាប់ប្រពន្ធគាត់ប្រាប់តែប៉ុណ្្នឹងទេគាត់អត់ប្រាប់អារឿងដែលគាត់អស់មនុស្សស្រីម្នាក់ឲ្យមិត្តភក្តិគាត់រំលោភអីហ្នឹងគាត់អត់ប្រាប់ទេហើយអាហ្នឹងក៏យើងយល់គាត់ដែរណាមានពីណាហ៊ានប្រាប់មែនទេប្រាប់មិនប្រពន្ធកាប់បកាច់ទេមែនទេអញ្ចឹងគាត់លាក់រឿងហ្នឹងក៏អត់មានអីចម្លែកដែរមែនទេគាត់អត់ប្រាប់ទេគាត់ប្រាប់តែរឿងប្រភូមិហ្នឹងហើយប្រពន្ធគាត់ក៏ណែនាំពូយងហ្នឹងថាហើយឯងធ្វើអញ្ចឹងឯងអត់មានគិតទៅខមាទោសទៅសុំទោសគេទេអីតិចគេមកកាច់ឯងមួយទៀតហ្នឹងធ្វើម៉េចបានពូយងគាត់លឺអញ្ចឹងគាត់ក៏ រៀងចេះគិតចេះគូចេះខ្លាចហ្នឹងបងប្អូនពូយងហ្នឹងគាត់ថាគាត់មិនដឹងធ្វើម៉េចហើយប្រពន្ធគាត់ហ្នឹងគាត់ថាឥឡូវទៅជាមួយខ្ញុំទៅកម្មាទោសឥឡូវហ្នឹងទាំងយប់ហ្នឹងហើយពូយងគាត់លឺចឹងគាត់អត់ហ៊ានទៅទេណាដោយសារវាយប់ហើយគាត់រៀងខ្លាចដែរប៉ុន្តែប្រពន្ធគាត់ហ្នឹងនៅតែបង្ខំថាទៅឥឡូវហ្នឹងទៅយប់ហ្នឹងទៅឥឡូវហើយពូយងគាត់មិនដឹងបដិសេធមិនគាត់ក៏ទៅកម្មាទោសនៅកន្លែងប្រភូមិឈើមួយហ្នឹងជាមួយប្រពន្ធគាត់ទាំងយប់ហើយគាត់យកអាម្ហូបដែលទិញឲ្យប្រពន្ធគាត់ហ្នឹងច្រកម្ហូបនឹងចូលថង់វិញទៅរួចហើយដើរទៅវត្តជាមួយនឹងប្រពន្ធគាត់ទាំងយប់ស្ងាត់ជ្រាបហ្នឹងហើយដល់ពេលទៅដល់ពូយងហ្នឹងគាត់ក៏រៀបចំស្រាយម្ហូបស្រាយអីចាក់ដាក់ចានជ័រចាក់ដាក់អីចឹងទៅហើយមានស្រាមានអីទិញទួចហើយគាត់ក៏លើកទៅដាក់នៅកន្លែងប្រភូមិឈើហ្នឹងទៅតែប្រភូមិពេលហ្នឹងគឺបាក់ណាបាក់តសបាត់ហើយប្រភូមិហ្នឹងពេលហ្នឹងនៅដីគាត់ក៏យកចានម្ហូបរបស់គាត់ហ្នឹងដាក់ក្នុងប្រភូមិហ្នឹងហើយគាត់ក៏និយាយសុំទោសលក្ខណៈធម្មតាគាត់ថាសុំទោសផងដែលថ្ងៃមុនហ្នឹងខ្ញុំយកស្រាយកអីទៅផឹកហើយខ្ញុំបានធាក់ប្រភូមិធាក់អីហ្នឹងឲ្យខ្ញុំសុំទោសផងកុំប្រកែប្រកាន់កូនចៅអីចឹងទៅតែគាត់និយាយធម្មតាគាត់អត់មានអុចធូកទេហើយដល់ពេលគាត់អត់អុចធូកចឹងប្រពន្ធគាត់ដែលឈរនៅក្រោយក៏ស្រែកមកគាត់ថាឯងហើយឯងបនស្រន់គេឯងក៏មកទោសគេឯងមិនអុចធូកអីគេឯងមិនអុចធូកចឹងគេមិនទទួលបានប្រពន្ធគាត់ស្រែកមកចឹងហើយពូយងគាត់លឺចឹងគាត់ក៏អុចធូកក៏បានអុចក៏បានអុចក៏បានចឹងទៅហើយពេលហ្នឹងគាត់អត់មានយកធូកទៅទេតែពូយងគាត់កលែកទៅក្នុងប្រភូមិសិតតែគាត់ឃើញធូកមួយដុំនៅក្នុងហ្នឹងគាត់ក៏ដកធូកនឹងមកបន្តិចមករួចហើយមានតែកេះនៅក្នុងប្រភូមិហ្នឹងទៀតហើយគាត់ក៏អុចធូកហ្នឹងទៅរួចហើយគាត់និយាយម្ដងទៀតគាត់ថាគាត់សុំទោសគាត់ក៏មកទោសដែលគាត់ធ្វើថ្ងៃមុនមិនគួរសមហើយគាត់បានយកជើងធាក់ប្រភូមិធាក់អីហ្នឹងសូមលើកលែងទោសឲ្យកូនចៅផងអីចឹងទៅហើយនេះគឺជាអាហារដែលកូនចៅយកមកសងវិញស្រាដែលកូនចៅផឹកថ្ងៃមុនហ្នឹងកូនយកមកសងវិញអីចឹងទៅហើយក៏ដោតធូកនឹងពុបហើយគាត់ដើរចេញទៅប៉ុន្តែពេលគាត់ដើរចេញហ្នឹងបងប្អូនអាចង្វាក់មួយហ្នឹងពេលគាត់អុចធូកហើយគាត់បំរុងនឹងដើរចេញក្រៅស្រាប់តែប្រពន្ធគាត់ដែលឈរនៅខាងក្រោយហ្នឹងអត់ដើរតាមគាត់ទេប្រពន្ធគាត់ទៅជាដើរសំដៅទៅមុខប្រភូមិនឹងវិញហើយប្រពន្ធគាត់ក៏អង្គុយចុះក្រោមហើយពូយងគាត់ឃើញអញ្ចឹងគាត់ក៏ស្រែកសួរថាឯងធ្វើអីហ្នឹងឯងធ្វើអីហ្នឹងហើយគ្រាន់តែពូយងគាត់សួរអញ្ចឹងប្រពន្ធគាត់ក៏ងាកមុខមករកពូយងតែអាពេលដែលងាកមុខមកហ្នឹងមុខដែលងាកមកហ្នឹងគឺជាមុខមនុស្សប្រុសមិនមែនមុខប្រពន្ធគាត់ទេហើយប្រពន្ធគាត់ងាកមកភឹបអញ្ចឹងមុខមនុស្សប្រុសហើយស្រែកដាក់ពូយងថាគេញ៉ៃមកសែនឲ្យអញហីប៉ុន្តែសំឡេងដែលស្រែកមកហ្នឹងមិនមែនសំឡេងប្រពន្ធគាត់ទេគឺជាសំឡេងមនុស្សប្រុសហើយស្រែកមករបៀបអញ្ចឹងគេញ៉ៃមកសែនឲ្យអញហីហើយពូយងគាត់ថាគាត់គ្រាន់តែឮពាក្យមួយម៉ាត់ហ្នឹងគឺគាត់ដឹង 100% ថាអ្នកដែលស្រែកមកហ្នឹងមិនមែនប្រពន្ធគាត់ទេគឺជាវិញ្ញាណខ្មោចដែលសន្ធិដ្ឋនៅក្នុងប្រភូមិមួយហ្នឹងពីព្រោះគាត់យកម្ហូបមកសែនឲ្យប្រភូមិហើយប្រពន្ធគាត់ដែលអង្គុយចុះមិញហ្នឹងហើយងាកមុខមកមុខមនុស្សប្រុសហើយស្រែកមកថាក្រែងឯងមកសែនឲ្យអញហ្នឹងអញ្ចឹងមានន័យថាវិញ្ញាណម្នាក់ហ្នឹងគឺគាត់កំពុងតែទទួលអាហារដែលពូយងគាត់យកទៅសែនហ្នឹងចុងពេលនោះពូយងគាត់យល់គាត់ថាមិនមែនប្រពន្ធគាត់ទេគាត់គ្រាន់តែឮពាក្យហ្នឹងរត់មករត់ចេញពីកន្លែងប្រភូមិហ្នឹងមកហើយរត់លក្ខណៈថាដូចមនុស្សឈួតហ្នឹងបងប្អូនរត់ភ័យរត់គ្មានគិតអីច្រើនទេរត់យករួចខ្លួនសិនណាហើយពេលគាត់រត់ហ្នឹងគឺគាត់រត់សំដៅទៅផ្ទះគាត់ប៉ុន្តែគាត់រត់សំដៅទៅផ្ទះគាត់គាត់ទៅដល់ផ្ទះគាត់អត់មានឃើញប្រពន្ធគាត់នៅផ្ទះទេអញ្ចឹងពេលហ្នឹងពូយងគាត់ចាប់ដើមឆ្ងល់ហើយណាថាប្រពន្ធគាត់ទៅណាហើយមិញហ្នឹងប្រពន្ធគាត់មែនឬមួយក៏មែនទេឬមួយក៏មិញហ្នឹងប្រពន្ធគាត់ខ្មោចចូលឬមួយក៏ខ្មោចប្រែទៅជាប្រពន្ធគាត់ឬមួយក៏មិនចឹងណាពេលហ្នឹងពូយងអត់ដឹងទេអត់យល់អត់អីទាំងអស់ដល់ពេលចឹងទៅពូយងគាត់ក៏សម្រេចចិត្តទៅផ្ទះម៉ាក់ក្មេកគាត់ដោយសារតែផ្ទះម៉ាក់ក្មេកគាត់មិននៅឆ្ងាយពីនឹងប្រហែលទេណាគាត់ទៅផ្ទះម៉ាក់ក្មេកគាត់ហ្នឹងដើម្បីសួរប្រពន្ធគាត់នៅណាពេលនោះគឺពូយងគាត់គិតអញ្ចឹងដោយសារតែគាត់គិតថាមិញហ្នឹងមិនមែនប្រពន្ធគាត់ទេមិញហ្នឹងគឺខ្មោចអ្នកនាំគាត់ទៅកម្មាទោសអញ្ចឹងគាត់ទៅរកផ្ទះម៉ាក់ក្មេកគាត់ហើយដល់ពេលគាត់ទៅដល់ក៏ជួបម៉ាក់ក្មេកគាត់ប៉ាក្មេកគាត់អញ្ចឹងទៅហើយគាត់ទៅទាំងភ័យម៉ាក់ក្មេកប៉ាក្មេកគាត់ក៏សួរទៅថាថៃទៅមកពីណាហើយមិនក៏មកទាំងយប់អញ្ចឹងហើយមិនមកភ័យអញ្ចឹងណាហើយពូយងក៏អត់មានឆ្លើយអត់មានអីទេគាត់សួរទៅម៉ាក់ក្មេកគាត់តែមួយម៉ាត់ទេគាត់ថាឃើញប្រពន្ធគាត់អត់ប្រពន្ធគាត់នៅណាហើយម៉ាក់ក្មេកគាត់ហ្នឹងក៏ច្អល់ទៅក្នុងផ្ទះគាត់ថាប្រពន្ធពូយងហ្នឹងកំពុងតែគេងនៅក្នុងផ្ទះហើយប្រពន្ធគាត់ហ្នឹងកំពុងតែឈឺគេងព្យាបាលជំងឺមើលថែខ្លួនឯងនៅក្នុងផ្ទះពូយងគាត់លឺអញ្ចឹងគាត់ក៏អត់និយាយច្រើនទេណារត់ចូលទៅក្នុងផ្ទះភ្លាមហើយគ្រាន់តែគាត់រត់ចូលទៅក្នុងផ្ទះម៉ាក់ក្មេកគាត់ភ្លាមគាត់ក៏ឃើញសភាពប្រពន្ធគាត់ណាបងប្អូនគឺត្រូវធ្ងន់មែនទែនដោយប្រពន្ធគាត់ហ្នឹងដេកឈឺនៅលើគ្រែហើយក្បាលក៏បែកមុខមាត់អីហ្នឹងគឺត្រូវធ្ងន់ណាដូចមនុស្សដែលត្រូវគេវាយគេអីចឹងណា យកពេលហ្នឹងពូយងគាត់កាន់តែឆ្ងល់ទៀតណាហើយគាត់ក៏សួរម៉ាក់ក្មេកគាត់ហ្នឹងថាប្រពន្ធគាត់កើតអីហេតុអីក៏មានសភាពបែបហ្នឹងណាបានម៉ាក់ក្មេកគាត់ហ្នឹងប្រាប់ពូយងថាប្រពន្ធពូយងហ្នឹងត្រូវគេរំលោភបោកហើយគេរំលោភហើយគេវាយគេធ្វើបាបហើយគេយកប្រពន្ធពូយងហ្នឹងទៅបោះចោលនៅមាត់ទឹកហើយម៉ាក់ក្មេកគាត់ហ្នឹងតាមរឡើងមួយថ្ងៃតម្រាំតែឃើញកូនស្រីគាត់ហ្នឹងគេងសន្លប់នៅក្បែរមាត់ទឹកហើយបានគាត់ជួយកូនស្រីគាត់ហ្នឹងយកមកព្យាបាលនៅផ្ទះទៅហើយម៉ាក់ក្មេកគាត់គាត់ថាគាត់ព្យាយាមរកពូយងក៏រកមិនឃើញដោយសារតែពូយងគាត់រត់បាត់ហ៎អញ្ចឹងម៉ាក់ក្មេកគាត់រកអត់ឃើញទេអាហ្នឹងបងប្អូនអ្វីដែលម៉ាក់ក្មេកគាត់ប្រាប់មកអញ្ចឹងរឿងមួយហ្នឹងបើឲ្យខ្ញុំនិយាយឲ្យបងប្អូនងាយយល់ណាគឺប្រពន្ធគាត់ហ្នឹងណាបងប្អូនគឺជាមនុស្សស្រីម្នាក់ដែលដើរទៅប្រភូមិក្នុងពេលយប់បងប្អូនចាំបានអត់ពេលហ្នឹងមិនពូយងជាមួយនឹងមិត្តភ័ក្តិគាត់3នាក់ផឹកនៅក្បែរកញ្ចក់ហើយពេលដែលពួកគាត់កំពុងតែផឹកហ្នឹងมันមានមនុស្សស្រីម្នាក់ដើរទៅប្រភូមិពេលយប់យួរថង់មួយមានធូបមានអីកាន់ទៅហ៎ហើយពេលហ្នឹងពូយងគាត់មិនស្រវឹងគាត់ស្រវឹងគាត់មិនទៅរត់ចាប់ស្រីម្នាក់ហ្នឹងឲ្យមិត្តភ័ក្តិគាត់រំលោភហ្នឹងបងប្អូនស្រីម្នាក់ហ្នឹងគឺជាប្រពន្ធពូយងនិយាយឲ្យងាយទៅគឺពូយងនេះចាប់ប្រពន្ធខ្លួនឯងឲ្យមិត្តភ័ក្តិរំលោភអាហ្នឹងបងប្អូនគឺមួយម៉ាត់ខ្លីៗហ្មងគឺអញ្ចឹងពូយងអស់ប្រពន្ធខ្លួនឯងឲ្យមិត្តភ័ក្តិរំលោភហើយនៅយប់មួយនោះគាត់អត់ដឹងទេថាម្នាក់ស្រីដែលគាត់អស់ហ្នឹងគឺជាប្រពន្ធគាត់ខ្ញុំជឿថាចំណុចហ្នឹងបងប្អូនជាច្រើនប្រកាសជាឆ្ងល់ថាអេអស់ប្រពន្ធខ្លួនឯងអត់ដឹងទេចុះថាហ្នឹងគឺជាប្រពន្ធខ្លួនឯងតែប្រពន្ធយើងគ្រាន់តែមើលពីចម្ងាយក៏យើងដឹងដែរមែនទេប្រពន្ធយើងគ្រាន់តែហិតក្លិនហ្នឹងយើងដឹងបាត់ហើយថាប្រពន្ធយើងពូយងគាត់ប្រាប់ចំណុចហ្នឹងថាអាយប់មួយនោះគាត់ឃើញនារីម្នាក់ហ្នឹងមិនមែនប្រពន្ធគាត់ទេគាត់ថាគាត់ឃើញនារីម្នាក់ហ្នឹងអាយុ20ឆ្នាំជាងទេរូបរាងស្អាតរាងរូវអីគឺមិនមែនប្រពន្ធគាត់ទេហើយអំឡុងពេលដែលគាត់ទៅចាប់ហ្នឹងក៏មិនមែនជាប្រពន្ធគាត់ដែរទាំងសម្លេងទាំងអីគឺអ្នកផ្សេងទាំងអស់ហើយគាត់ខ្ទប់មុខខ្ទប់មាត់អត់ឲ្យស្រីម្នាក់ហ្នឹងស្រែកដល់ពេលអញ្ចឹងទៅគាត់ក៏មិនសូវជាឮសម្លេងដែរប៉ុន្តែគាត់ថាមើលជារួមទៅគឺមិនមែនប្រពន្ធគាត់ទេគាត់ថាគាត់ឃើញមុខនារីម្នាក់ហ្នឹងច្បាស់ណាស់មិនមែនមុខប្រពន្ធគាត់ទេប៉ុន្តែអាហ្នឹងអ្វីដែលពូយងគាត់ឃើញណាតែការពិតគឺជាប្រពន្ធគាត់បងប្អូនអាចំណុចហ្នឹងខ្ញុំក៏មិនច្បាស់ដែរណាបងប្អូនណាថាវិញ្ញាណខ្មោចនៅប្រភូមិហ្នឹងគាត់បិទភ្នែកពូយងឬមួយក៏មិនអានេះយើងអត់ដឹងណាគាត់ណាអាហ្នឹងអ្វីដែលពូយងគាត់ប្រាប់មកគាត់ថាគាត់អត់ដឹងទេថាស្រីម្នាក់ដែលមកប្រភូមិយប់ឡើងហ្នឹងជាប្រពន្ធគាត់ដោយសារតែភ្នែកគាត់មើលទៅពេលហ្នឹងមិនមែនប្រពន្ធគាត់ទេហើយដល់ពេលមិនមែនអញ្ចឹងទៅដូចថាបែកគំនិតទៅអស់ដៃស្រីម្នាក់ហ្នឹងយកឲ្យមិត្តភ័ក្តិរំលោភអញ្ចឹងទៅហើយមិត្តភ័ក្តិរំលោភវាយសម្លាប់អីផ្សេងយកប្រពន្ធគាត់ហ្នឹងទៅបោះចោលនៅទឹកតែប្រពន្ធគាត់សំណាងជីវិតថ្លៃអត់ស្លាប់បានម៉ាក់គាត់ហ្នឹងទៅជួយទាន់ហើយជួយទាន់ក៏យកមកព្យាបាលនៅផ្ទះហ្នឹងទៅហើយសភាពដែលពូយងគាត់ឃើញប្រពន្ធគាត់ឥឡូវហ្នឹងគឺគេងនៅលើគ្រែចុះគឺវាយដោយឈើអញ្ចឹងវាមិនត្រូវធ្ងន់មែនទេហើយសភាពគាត់គឺគេរំលោភបោកអាពូពីរនាក់ហ្នឹងរំលោភអញ្ចឹងគាត់ត្រូវធ្ងន់មែនតើហើយកំពុងតែគេងព្យាបាលនៅផ្ទះហ្នឹងហើយពូយងបងប្អូនគាត់គ្រាន់តែឮរឿងហ្នឹងគាត់សឹងតែនិយាយអត់ចេញគាត់សឹងតែធ្លាក់ថ្លើមគាត់សឹងតែគាំងនិយាយអត់ចេញពីព្រោះទង្វើដែលគាត់ធ្វើហ្នឹងគឺគាត់ធ្វើដាក់ប្រពន្ធខ្លួនឯងតែដូចបញ្ជាក់អញ្ចឹងបងប្អូនគាត់អត់ដឹងទេថាពេលហ្នឹងគឺប្រពន្ធគាត់វាអាចមានកត្តាជាច្រើនដូចថាពេលហ្នឹងគាត់ស្រវឹងស្មារតីដូចថាមិនសូវពេញលេញណាហើយមួយទៀតវាល្ងិតវាមិនសូវជាមើលឃើញអីប្រមាណណាហើយមួយទៀតគឺដូចនិយាយចឹងវាអាចនឹងតាក់ទងទៅលើជំនឿអាចនឹងវិញ្ញាណខ្មោចនៅក្នុងប្រភូមិហ្នឹងបិទបាំងភ្នែកពូយងឲ្យពូយងចាប់ប្រពន្ធគាត់ឲ្យមិត្តភ័ក្តិរំលោភអីចឹងណានិយាយទៅអាកន្លែងហ្នឹងវាមានកត្តាជាច្រើនដែលអាចកើតឡើងណាហើយចឹងទៅពូយងគាត់ហួសចិត្តមែនតើគាត់គាំងនឹងអាទង្វើដែលគាត់ធ្វើដាក់ប្រពន្ធគាត់ហើយគាត់មកឃើញប្រពន្ធគាត់អញ្ចឹងទៀតក៏ស្រក់ទឹកភ្នែកយំហើយបងប្អូនចាំបានទេអាយប់មួយនោះដែលពូយងគាត់ប្រព្រឹត្តអំពើនឹងហើយគាត់មិនត្រៀមខ្លួននឹងរត់មែនទេហើយគាត់មិនរត់មកផ្ទះគាត់ក៏រត់មកផ្ទះគាត់គាត់ប្រមូលអវ៉ាន់ដើម្បីរត់ហ្នឹងគាត់មិនឃើញថាប្រពន្ធគាត់កំពុងតែគេងក្នុងមុងហ្នឹងហើយបងប្អូនប្រពន្ធគាត់ដែលគេងក្នុងមុងហ្នឹងគឺមិនមែនប្រពន្ធគាត់ទេប្រពន្ធគាត់ណោះគេយកទៅបោះចោលនៅទឹកអញ្ចឹងមានន័យថាមនុស្សស្រីដែលគាត់ឃើញគេងនៅក្នុងមុងហ្នឹងមិនមែនប្រពន្ធគាត់ទេគឺជាខ្មោចឬក៏ជាវិញ្ញាណដែលនៅប្រភូមិហ្នឹងក៏ថាបានគាត់ដូចថាគាត់ប្រែទៅជារូបប្រពន្ធគាត់ឲ្យដេកនៅក្នុងមុងអញ្ចឹងណាពេលនោះគឺអញ្ចឹងពូយងគាត់ថាគាត់ច្បាស់ណាស់គាត់ឲ្យមិត្តភ័ក្តិគាត់រំលោភប្រពន្ធគាត់នឹងហើយគាត់មិនរត់មកផ្ទះហើយគាត់ឃើញប្រពន្ធគាត់គេងនៅក្នុងមុង។ អញ្ចឹងមិនមែនប្រពន្ធគាត់ទេ100%ដោយសារប្រពន្ធគាត់ណោះគេបោះចោលនៅទឹកបាត់ហើយអញ្ចឹងមានន័យថាអ្នកដែលគេងនៅក្នុងមុងហ្នឹងគឺខ្មោចគឺវិញ្ញាណខ្មោចហើយដល់ពេលគាត់រត់មួយខែជាងគាត់ត្រឡប់មកផ្ទះវិញគាត់មិនមកជួបប្រពន្ធគាត់ហើយគាត់មិនចាក់មកហូបចាក់អីហើយប្រពន្ធគាត់ប្រាប់ឲ្យគាត់ហ្នឹងទៅខមាទោសនៅប្រភូមិឈើហើយគាត់ក៏ទៅខមាទោសនៅប្រភូមិឈើប៉ុន្តែពេលដែលគាត់ខមាទោសហ្នឹងប្រពន្ធដែលឈរនៅក្រោយគាត់ហ្នឹងក៏មិនមែនប្រពន្ធគាត់ដែរបងប្អូនវាគឺជាខ្មោចដែលមកឲ្យគាត់ហ្នឹងទៅខមាទោសនៅប្រភូមិបងប្អូនយល់មែនទេរឿងនេះវាអាចញ៉ៃញ៉ៃតិចណាប៉ុន្តែអានេះគឺខ្ញុំបញ្យល់ឲ្យបងប្អូនស្រួលយល់ណាគឺប្រពន្ធគាត់អត់មាននាំគាត់ទៅខមាទោសឬក៏អត់មានគេនៅក្នុងមុងអត់មានអីទេប្រពន្ធគាត់គឺរបួសចាប់តាំងពីអាមិត្តភក្តិគាត់ហ្នឹងរំលោភថ្ងៃនោះបាត់ហើយហើយតាំងពីពេលហ្នឹងមកប្រពន្ធគាត់គឺសម្រាប់ព្យាបាលនៅផ្ទះម៉ាក់ប៉ាគេនោះគេអត់មានមកផ្ទះហ្នឹងវិញទេអញ្ចឹងមនុស្សស្រីដែលពូយងឃើញនៅផ្ទះគាត់គេនៅក្នុងមុងហើយប្រាប់គាត់ឲ្យទៅខមាទោសអីផ្សេងផ្សេងហ្នឹងគឺជាខ្មោចដែលនៅប្រភូមិឲ្យទៅខមាទោសលក្ខណៈអញ្ចឹងណាអូនិយាយទៅរឿងនេះគឺសាហាវមែនទែនហើយបាក់ចកេះពូយងហើយពូយងក៏ស្ដាយក្រោយនៅទង្វើដែលគាត់ធ្វើទាំងប្រមាណហ្នឹងប៉ុន្តែបើយើងមើលតាមមួយផ្លូវទៀតហ្នឹងបងប្អូនគ្រប់យ៉ាងវាកើតឡើងដោយសារតែគាត់គិតអីបានគាត់ទៅធាក់ប្រភូមិគាត់ទៅកាយយករបស់គេទៅញ៉ាំដែលអត់មានសុំអត់មានអីចឹងណានិយាយទៅអាហ្នឹងគឺទង្វើគ្រប់យ៉ាងវាកើតឡើងមកពីគាត់ហើយបើអាទង្វើដែលធ្ងន់ធ្ងរបំផុតហ្នឹងគឺចាប់មនុស្សស្រីម្នាក់ឲ្យមិត្តភក្តិគាត់រំលោភសួរថាអាទង្វើហ្នឹងវាគួរកើតមាននៅក្នុងសង្គមយើងអត់លើវាមិនគួរទេមែនទេតែពូយងហ្នឹងគាត់ធ្វើដោយសារតែស្រវឹងឬមួយក៏មិនអានេះខ្ញុំអត់ខ្វល់ទេតែអ្វីដែលសំខាន់គឺទង្វើបែបហ្នឹងគឺជាទង្វើមួយដែលខុសហើយគាត់តាំងចិត្តធ្វើបែបហ្នឹងចុងក្រោយមនុស្សស្រីដែលគាត់ធ្វើដាក់ហ្នឹងគឺជាប្រពន្ធរបស់គាត់ហើយដោយបញ្ជាក់អញ្ចឹងវាអាចកតាមកពីស្រវឹងឬមួយក៏ខ្មោចបិទភ្នែកបាំងភ្នែកគាត់អានេះខ្ញុំអត់ដឹងទេតែទោះមិនក៏ដោយគឺពូយ៉ងខុសដែលគាត់ឈានជំហានទៅធ្វើរឿងបែបហ្នឹងអាហ្នឹងគឺរឿងមួយណាហើយបើមិត្តភក្តិគាត់ពីរនាក់ដែលខ្មោចប្រាប់ថាស្លាប់បងប្អូនចាំបានទេពេលពូយ៉ងមកផ្ទះវិញគាត់មិនជួបប្រពន្ធគាត់នៅផ្ទះហ្នឹងប្រពន្ធគាត់មិនមែនមនុស្សទេគឺខ្មោចហ្នឹងហើយខ្មោចម្នាក់នោះគាត់ប្រាប់ពូយ៉ងថាឯងមានដឹងអត់មិត្តភក្តិឯងពីរនាក់ហ្នឹងគឺស្លាប់បាត់ហើយម្នាក់ស្លាប់នៅទឹកម្នាក់ទៀតស្លាប់នៅមុខប្រភូមិខ្មោចដែលប្រែជាប្រពន្ធគាត់ពេលនោះប្រាប់មកអញ្ចឹងអាចចំណុចហ្នឹងខ្ញុំគិតថាបងប្អូនប្រហែលជាមិនពិបាកយល់ទេមែនទេខ្ញុំជឿថាពីរនាក់មិត្តភក្តិពូយ៉ងហ្នឹងគឺគាត់ស្លាប់ដោយសារតែវិញ្ញាណខ្មោចនៅក្នុងប្រភូមិហ្នឹងគាត់មកកាច់គាត់មកសម្លាប់អានេះបើនិយាយឲ្យស្រួលយល់គាត់មកសម្លាប់ដោយម្នាក់ស្លាប់នៅមាត់ទឹកម្នាក់ទៀតស្លាប់នៅប្រភូមិហើយគាត់សម្លាប់គេហើយគាត់យកមកប្រាប់ពូយ៉ងទៀតហើយគាត់ឲ្យពូយ៉ងហ្នឹងទៅខមាទោសគាត់នៅប្រភូមិហើយពូយ៉ងគាត់ក៏ទៅខមាទោសទាំងយប់ហ្នឹងហើយក៏ជួបរឿងរ៉ាវដូចតែខ្ញុំនិយាយចឹងទៅអាហ្នឹងគឺជាហេតុផលគ្រប់យ៉ាងហើយបើនិយាយពីប្រពន្ធគាត់វិញបងប្អូនឆ្ងល់អត់ថាហេតុអីប្រពន្ធគាត់ទិញផ្លែឈើទិញអីទៅសែនទាំងយប់អាចចំណុចហ្នឹងគឺប្រពន្ធគាត់ប្រាប់ពេលក្រោយដោយប្រពន្ធគាត់នេះមុនដំបូងមិននិយាយទៅកាន់ប្តីគាត់ណាពូយ៉ងហ្នឹងប្រពន្ធគាត់និយាយថាអាឯងធ្វើចឹងក៏ល្អដែរថ្ងៃក្រោយមិនបាច់ទិញស្រាទិញអីទេតែយកស្រានៅប្រភូមិនឹងយកទៅផឹកទៅស្រួលមិនបាច់អស់លុយបងប្អូនចាំពាក្យសម្ដីប្រពន្ធគាត់មកឃ្លានឹងបានទេហ្នឹងណាប្រពន្ធគាត់ថាគាត់គ្រាន់តែនិយាយមកឃ្លានឹងហើយយប់ឡើងពេលដែលគាត់នៅផ្ទះតែឯងគាត់ក៏ឃើញវិញ្ញាណខ្មោចមនុស្សប្រុសម្នាក់មកឈរចង្អុលមុខគាត់នៅក្នុងផ្ទះបញ្ជាក់ណាបងប្អូនគឺនៅក្នុងផ្ទះហ្មងហើយផ្ទះគាត់ពេលនោះគឺអត់មានប្រភូមិអត់មានអីទេនិយាយទៅគាត់មិនមែនជាអ្នកដែលធូធាអីប្រហែលណាផ្ទះគាត់ហ្នឹងគឺមានតែមួយនៅទេហើយពេលនោះប្រពន្ធគាត់ប្រាប់មកអញ្ចឹងថាឃើញមនុស្សប្រុសម្នាក់មកចង្អុលមុខនៅក្នុងផ្ទះចង្អុលហើយស្រែកឲ្យប្រពន្ធគាត់ហ្នឹងទៅសុំទោសគាត់ទៅខមាទោសគាត់នៅប្រភូមិដែលនៅវត្តហ្នឹងអញ្ចឹងហើយបានប្រពន្ធគាត់ហ្នឹងរត់ទៅទិញផ្លែឈើទិញធូបទិញអីយកទៅសែននៅប្រភូមិហ្នឹងទាំងយប់ដោយសារតែគាត់ខ្លាចខ្មោចនឹងមកកាច់មកលងមកអីទៀតអញ្ចឹងណាអញ្ចឹងប្រពន្ធគាត់ទៅទាំងយប់ហើយទៅទាំងយប់ហ្នឹងហើយបានពូយ៉ងនិងមិត្តភក្តិគាត់ពីរនាក់ទៀតហ្នឹងចាប់ស្រីម្នាក់ហ្នឹងរំលោភហើយស្រីម្នាក់ហ្នឹងគឺប្រពន្ធពូយ៉ងហ្នឹងឯងហ្នឹងបងប្អូនរឿងវាប្រតិកលាគ្នាអញ្ចឹងចុងក្រោយគឺម្នាក់គឺសិតតែមានកំហុសរៀងខ្លួនណាដូចពូយ៉ងអញ្ចឹងគាត់ធ្វើខុសបែបរបស់គាត់អញ្ចឹងទៅហើយប្រពន្ធពូយ៉ងគាត់ខុសសម្ដីគាត់ដូចថាគាត់និយាយដោយមិនបានគិតមិនបានអីចឹងខ្មោចក៏មករកគាត់ចឹងទៅហើយបើមិត្តភក្តិពូយ៉ងពីរនាក់ទៀតដូចថាធាក់ប្រភូមិធាក់អីហ្នឹងចុងក្រោយស្លាប់តែពូយ៉ងអត់អីណាបងប្អូនណាពូយ៉ងរស់ដល់ថ្ងៃប៉ុន្តែពូយ៉ងចូលគុកពូយ៉ងចុងក្រោយគឺខាងប៉ូលីសខាងអីហ្នឹងគេស៊ើបគេអីទៅក៏គេដឹងថាពូយ៉ងហ្នឹងអ្នកចាប់ប្រពន្ធឲ្យខាងមិត្តភក្តិរំលោភ តែប្រពន្ធគាត់មិនបានទៅប្តឹងប៉ូលីសមិនបានអីទេណាគ្រាន់តែថាប៉ូលីសគេស៊ើបអង្កេតដោយខ្លួនឯងទៅគេដឹងណាអញ្ចឹងពូយ៉ុងហ្នឹងក៏ទទួលទោសប៉ុន្តែទោសគាត់មិនធ្ងន់ប្រហែលទេដោយសារតែគាត់មិនបានរំលោភគាត់គ្រាន់តែចាប់ណាអញ្ចឹងទោសក៏វាស្រាលជាងមិត្តភក្តិគាត់តែមិត្តភក្តិគាត់ស្លាប់បាត់ហើយអត់បានទទួលទោសទេគឺស្លាប់បាត់ពូយ៉ុងនេះចូលគុកតែបច្ចុប្បន្នគឺគាត់ចេញវិញណាអានេះគ្រាន់តែជារឿងអតីតរបស់គាត់ទេហ្នឹងហើយហើយនេះគឺជារឿងរ៉ាវទាំងអស់ដែលកើតឡើងចំពោះពូយ៉ុងហើយនិងប្រពន្ធរបស់គាត់និយាយទៅរឿងមួយនេះសម្រាប់ខ្ញុំក៏ជារឿងមួយដែលសាហាវដែរហើយក៏ជារឿងមួយដែលមានមេរៀនជាច្រើនអប់រំដល់យើងណាហើយខ្ញុំយល់អាកន្លែងអារម្មណ៍ពូយ៉ុងពេលដែលគាត់ដឹងថាគាត់ចាប់ប្រពន្ធគាត់ហ្នឹងឲ្យមិត្តភក្តិរំលោភខ្ញុំយល់អារម្មណ៍គាត់ពេលហ្នឹងបងប្អូនខ្ញុំដឹងតែគាត់អត់តាំងចិត្តទេគ្មានពីណាគេចាប់ប្រពន្ធឲ្យមិត្តភក្តិរំលោភទេមែនទេហើយដល់ពេលគាត់មកដឹងពេលក្រោយមិនដឹងជាអារម្មណ៍គាត់បែបណាឯមែនទេតែដូចនិយាយចឹងគាត់គំនិតអាក្រក់គំនិតគាត់វាថោកទាបចឹងក៏ជួបរឿងបែបហ្នឹងដូចថាខ្មោចបិទបាំងភ្នែកឲ្យអ្នកឯងហ្នឹងចាប់ប្រពន្ធខ្លួនឯងឲ្យមិត្តភក្តិរំលោភអីចឹងណានិយាយទៅគំនិតគាត់អាក្រក់អញ្ចឹងគាត់ទទួលរឿងអាក្រក់អាក្រក់អញ្ចឹងទៅកម្មពៀរបស់គាត់តែគាត់ថាមិនសូវជាធ្ងន់ទៅលើគាត់ទេទៅជាធ្ងន់ទៅលើប្រពន្ធគាត់វិញដែលគេរំលោភបោកឲ្យគេរសម្លាប់ទៀតណាប៉ុន្តែសំណាងគាត់អត់ស្លាប់អញ្ចឹងណាអញ្ចឹងក៏អាណិតគាត់ដែរណាហើយក៏បាក់ចកេះដែរណាដែលដូចថាមកផ្ទះជួបប្រពន្ធនិយាយជាមួយប្រពន្ធប៉ុន្តែចុងក្រោយបានដឹងថាប្រពន្ធខ្លួនឯងនោះទៅនៅផ្ទះម៉ាក់ក្មេកនោះអត់មាននៅផ្ទះទេអញ្ចឹងប្រពន្ធដែលគាត់ជួបនៅផ្ទះហ្នឹងគឺមិនមែនមនុស្សទេគឺជាខ្មោចដែលប្រែរូបប្រែអីឲ្យគាត់ឃើញអញ្ចឹងណាហ្នឹងហើយអញ្ចឹងរឿងនេះបាក់ចកេះមែនតើហើយបើសិនបងប្អូនស្ដាប់ចប់បងប្អូនអត់សូវយល់ឬក៏វង្វេងកន្លែងណាមួយបងប្អូនអាច comment សួរបានណាដោយសារតែរឿងនេះវាអាចនឹងស្មុគស្មាញតិចតែខ្ញុំជឿថាបងប្អូនមិនសូវជាបញ្ហាអីទេពីព្រោះខ្ញុំឃើញភាគច្រើនដូចជាអត់សូវមានអ្នកឆ្ងល់អ្នកសួរអីផងភាគច្រើនតែងតែស្ដាប់ទៅយល់ណាគ្រាន់តែថារឿងខ្ញុំមួយមួយវាអញញ៉ៃតិចអញ្ចឹងតតែតាំងចិត្តស្ដាប់បន្តិចណាហើយរឿងមួយនេះគឺខ្ញុំមិនដឹងថាពិតមិនពិតប្រហែលភាគរយទេណាបងប្អូនណាយើងស្ដាប់ទុកជាការកំសាន្តទៅណោះដោយសារតែរឿងដូចថាដកស្រង់ចេញពីគេពីឯងអញ្ចឹងណាហើយហ្នឹងហើយរឿងនេះខ្ញុំភ្លេចបញ្ជាក់ថារឿងហ្នឹងមិនមែនពូយ៉ុងយកមកបកស្រាយផ្ទាល់ទេណាគឺអ្នកដែលស្គាល់គាត់ឬមួយក៏សាច់ញាតិរបស់គាត់ហ្នឹងយកមកចែករំលែកឲ្យយើងស្ដាប់អញ្ចឹងពិតមិនពិតប្រហែលភាគរយអីខ្ញុំអត់មានអីធានាទេតែក៏ដូចនិយាយច្រើនដងអញ្ចឹងគឺជឿមិនជឿស្ដាប់កំសាន្ត OK បងប្អូនទាំងអស់គ្នាអញ្ចឹងរឿងរ៉ាវទាំងអស់មានតែប៉ុណ្្នឹងទេហើយសម្រាប់បងប្អូនណាដែលទើបតែចូលមកមើល Channel ខ្ញុំថ្មីឬក៏ទើបតែស្គាល់ឬក៏មើលយូរហើយមិនទាន់ចុច like ចុចអីទេកុំភ្លេចជួយចុចម្នាក់មួយផងហើយកុំភ្លេចចុចសញ្ញាកណ្ដឹងដើម្បីពេលដែលខ្ញុំចេញរឿងគឺវា load ទៅ YouTube របស់បងប្អូនទាំងអស់គ្នាអញ្ចឹងណាហើយនៅចុងវីដេអូនេះសំឡេងអាចនឹងប្លែកពីអាដើមវីដេអូដោយសារតែកំពុងតែថតសំឡេងសុកសុកលេងភ្លៀងធ្លាក់មកហើយដល់ពេលភ្លៀងធ្លាក់មកក៏ផ្អាកថតសិនហើយដល់ពេលភ្លៀងរាំងរត់មកថតវិញដល់ពេលអញ្ចឹងទៅសំឡេងកាត់ចូលគ្នាវាប្លែកពីគ្នាអញ្ចឹងណាហ្នឹងហើយអរគុណច្រើនដែលចំណាយពេលវេលាដ៏មានតម្លៃស្ដាប់វីដេអូនេះតាំងពីដើមរហូតដល់ចប់ជួបគ្នានៅដំណាក់ខ្មោចក្រោយៗទៀត bye bye. បទពិសោធន៍ Wi-Fi ថ្មីអ៊ីនធឺណិតខ្សែកាបអុបទិករបស់ Cellcard Cellcard fiber optic internet is now available. Cellcard Home Wi-Fi.